រីកចម្រើនផ្នែកព្រះពុទ្ធសាសនាជាពិសេសគឺធនធានព្រះសង្ឃនាពេលបច្ចុប្បន្ននេះគឺអាស្រ័យដោយប្រទេសជាតិនឹងមានសុខសន្តិភាពលោកជំទាវបណ្ឌិតអុកញ៉ាសៀងចន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានលើកឡើងថាការអភិវឌ្ឍរីកចម្រើនផ្នែកព្រះពុទ្ធសាសនាជាពិសេសធនធានព្រះសង្ឃនាពេលបច្ចុប្បន្ននេះគឺអាស្រ័យដោយប្រទេសជាតិមានសុខសន្តិភាពដូច្នេះយើងត្រូវរួមគ្នារក្សាតម្លៃនៃសន្តិភាពនេះឲ្យឋិតថេរគង់វង្សយូរអង្វែងលោកជំទាវអុកញ៉ាបណ្ឌិតបានថ្លែងបែបនេះនៅក្នុងពិធីបញ្ចុះបឋមសិលាកសាងសាលាពុទ្ធិកបឋមសិក្សាមួយខ្នងកម្ពស់2ជាន់និងសម្ពោធសមិទ្ធផលនានានៅវត្តសំឡូងពោមង្គលនៅក្នុងឃុំវ៉ាសស្រុកសំរោងទងខេត្តកំពង់ស្ពឺលោកជំទាវអង្គការបណ្ឌិតសៀងកាន់ហេបានមានប្រសាសន៍បន្ថែមថាវិស័យព្រះពុទ្ធសាសនាកម្ពុជានាពេលបច្ចុប្បន្នគឺមានការរីកចម្រើនយ៉ាងខ្លាំងតាមរយៈសមិទ្ធផលផ្សេងៗនៅក្នុងទីអារាមត្រូវបានកសាងឡើងជាបន្តបន្ទាប់ដូចជាកុដិសាលាព្រះវិហារជាដើមសម្រាប់ព្រះសង្ឃបដិបត្តិធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងនោះបាទគឺការអភិវឌ្ឍធនធានចំណេះដឹងព្រះសង្ឃត្រូវបានយកចិត្តទុកដាក់ខ្ពស់ពីសំណាក់រាជរដ្ឋាភិបាលដែលបានស្រមួលគ្រប់បែបយ៉ាងធ្វើយ៉ាងណាឲ្យវិស័យពុទ្ធចក្រនិងអាណាចក្រដើរទន្ទឹមគ្នាដោយមិនអាចខ្វះបានព្រោះថាទីអារាមជាពិសេសព្រះសង្ឃគឺបានដើរតួនាទីសំខាន់នៅក្នុងការអប់រំប្រៀនប្រដៅមនុស្សឲ្យទៅរកផ្លូវល្អការរីកចម្រើនទាំងអស់នេះគឺអាស្រ័យដោយប្រទេសជាតិមានសុខសន្តិភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែននាយករដ្ឋមន្ត្រីដែលសម្ដេចព្រមទាំងអិសរាជជននយោបាយជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាបានលះបង់អាយុជីវិតកម្លាំងកាយចិត្តបូជាសាច់ស្រស់ឈាមស្រស់ដណ្ដើមយកមកវិញនូវសិទ្ធិសេរីភាពការរស់រានមានជីវិតរបស់ប្រជាជននិងសុខសន្តិភាពបានដោយលំបាកដូច្នេះប្រជាជនកម្ពុជារួមជាមួយនឹងព្រះសង្ឃទាំងអស់ត្រូវរួមគ្នារក្សាតម្លៃនៃសន្តិភាពនេះឲ្យឋិតថេរគង់វង្សយូរអង្វែងបើតាមលោកជំទាវអង្គការបណ្ឌិតពិធីបញ្ចុះបឋមសិលាកសាងសាលាពុទ្ធិកបឋមសិក្សាមួយខ្នងកម្ពស់2ជាន់និងសម្ពោធសមិទ្ធផលនានានៅវត្តសំឡូងពោមង្គលនេះគឺជាការផ្សារភ្ជាប់ផ្នែកពុទ្ធចក្រនិងអាណាចក្ររបស់ព្រះរាជាអាណាចក្រកម្ពុជាដោយមិនអាចខ្វះគ្នាបានលោកជំទាវអុកញ៉ាបានប្រគេនបច្ច័យថ្លៃជាងបាទចំនួន5,799ដុល្លារប្រគេនសម្រាប់ចាត់ចែងនៅក្នុងពិធីកម្មពិធីបុណ្យបាទក្នុងកម្មវិធីបុណ្យនេះចំនួន7,000ដុល្លារហើយលោកអុកញ៉ាជំទាវបាទអុកញ៉ាបណ្ឌិតក៏បានប្រគេនថ្វាយនៅទេយ្យទានព្រមទាំងបច្ច័យ4ចំពោះព្រះករុណាគ្រប់ព្រះអង្គនឹងចែកអំណោយជាថវិកាចំនួន 50,000 រៀលក្រណាត់សសម្ភារៈប្រើប្រាស់សៀវភៅបិចជូនដល់លោកយាយលោកតាសិលវ័នសិលវតីប្រជាពលរដ្ឋមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធប្រជាការពារភូមិសិស្សានុសិស្សប្រមាណជា3,000នាក់ផងដែរ